កម្មវិធីនេះនាំមកជូនដោយចំណេញរហូតដល់ទៅ$55,000ជាមួយសពហៅ Classic ក្នុងគម្រោងបុរីពេញហួត The Star Diamond បុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ Cell Can ជាបណ្ដាញសេវាទូរស័ព្ទល្អជាងគេនៅកម្ពុជា EasyCom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា វិញងាយស្រួលរហ័សនិងមានសុវត្ថិភាពបាទស្វាគមន៍ប្រិយមិត្តទស្សនិកជនមកកាន់វគ្គព័ត៌មានជាបន្តនេះគឺវិញបានបង្ហាញការគាំទ្រដល់យុវជនកម្ពុជានៅពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2018ហើយវិញនឹងចូលរួមជាមួយសាជីវកម្មផ្សេងៗដើម្បីផ្ដល់ជូននៅឱកាសការងារនិងដំបូន្មានអាជីពនៅថ្ងៃទី27ខែតុលាឆ្នាំ2018ពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2018បានប្រព្រឹត្តធ្វើប្រចាំឆ្នាំរបស់ខ្លួនដែលធ្វើនៅថ្ងៃទី27-28នៅឯមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រធនាគារឯកទេសវិញ Cambodia Limited គឺជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនជាច្រើនក្នុងប្រទេសកម្ពុជាដែលបានចូលរួមក្នុងព្រឹត្តិការណ៍នេះក្រោមការរៀបចំដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងចូលរួមសហការជាមួយស្ថាប័នរដ្ឋាភិបាលនិងស្ថាប័នឯកជនផ្សេងៗទៀតព្រឹត្តិការណ៍មួយនេះមានគោលបំណងផ្ដល់នៅវេទិកាមួយសម្រាប់យុវជនកម្ពុជាដើម្បីស្វែងរកឱកាសការងារជាមួយនឹងក្រុមហ៊ុនក្នុងស្រុកនិងអន្តរជាតិជាង150កន្លែងព្រឹត្តិការណ៍នេះក៏ស្របតាមគំនិតរួចផ្ដើមរបស់គណៈកម្មការបណ្ដុះបណ្ដាលជាតិនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីលើកកម្ពស់ឱកាសការងារនិងការអភិវឌ្ឍយុវជននៅប្រទេសកម្ពុជាក្នុងអំឡុងពេលប្រមាណឆ្នាំកន្លងមកនេះពិព័រណ៍ការងារនិងផលិតភាពទទួលបានជោគជ័យយ៉ាងអស្ចារ្យដោយតាក់ទាញអ្នកចូលរួមបានប្រមាណជា27,000 នាក់ក្នុងឆ្នាំ2017កន្លងទៅធនាគារឯកទេសវិញគឺជាអ្នកផ្ដល់សេវាកម្មហិរញ្ញវត្ថុតាមទូរស័ព្ទឈានមុខគេនៅកម្ពុជាហើយក៏ជាក្រុមហ៊ុនស័ក្តិសមមួយក្នុងការផ្ដល់ព័ត៌មាននិងឱកាសការងារផ្សេងៗដល់អ្នកកំពុងស្វែងរកការងារក្នុងដំណើរអាជីពរបស់ខ្លួននៅក្នុងពិព័រណ៍មួយនេះក្រុមការងាររបស់វិញបានចូលរួមបង្ហាញដល់យុវជនកម្ពុជាអំពីក្រុមហ៊ុនរបស់ខ្លួននិងការងារដែលផលិតផលនិងសេវាកម្មរបស់វិញបានចូលរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនអ្នកដែលកំពុងស្វែងរកការងារអាចទទួលបានព័ត៌មានអំពីឱកាសការងារនៅធនាគារឯកទេសវិញដោយក្រុមហ៊ុនបើកទូលាយក្នុងការស្វាគមន៍សិស្សានុសិស្សនិងសាធារណជនបាទជាពិសេសដែលអ្នកស្វែងរកការងារធ្វើដែលមានសមត្ថភាពនិងទេពកោសល្យចូលរួមជាមួយធនាគារឯកទេសវិញដូចនេះកុំភ្លេចអញ្ជើញទៅស្តង់របស់វិញនៅពេលដែលចូលរួមកម្មវិធីពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2018ដែលនឹងបញ្ចប់ទៅនៅថ្ងៃ28នេះបាទថ្ងៃ28នេះគឺអញ្ចឹងបងប្អូនសិស្សានុសិស្សអាចទៅសួរព័ត៌មានបាននៅស្តង់វិញក្នុងពិព័រណ៍ការងារនិងផលិតភាពឆ្នាំ2018នេះហើយកញ្ញាសុជាតាដែលជា Retail Management របស់ធនាគារឯកទេសវិញបានបញ្ជាក់ថានេះគឺជាការចូលរួមរបស់ធនាគារឯកទេសវិញដើម្បីផ្ដល់ឱកាសដល់សិស្សានុសិស្សបាទជាពិសេសយុវជនក្នុងការស្វែងរកការងារធ្វើយើងមានការបញ្ជាក់ពីកញ្ញាជាសុជាតាបាទថ្ងៃតាក់ទងជាមួយនឹងយើងកំពុងតែបង្កើតនៅវិធីសាស្ត្រជាច្រើនដែលអាចធ្វើឲ្យប្រជាជនមានភាពងាយស្រួលដែលក្នុងការរស់នៅប្រចាំថ្ងៃដោយមានការចំណាយទៅតាមទូរស័ព្ទដៃហើយយើងព្យាយាមពង្រីកភ្នាក់ងាររបស់យើងដែលបងឃើញនៅទូទាំងប្រទេសដែលមានជាង5,000កន្លែងនឹងដូចគ្នាដែរចាបានន័យថាយើងរើសភ្នាក់ងារបានគ្រប់ទីកន្លែងមិនថាស្រុកឬក៏តំបន់ទូទាបហើយគឺជាភ្នាក់ងារដែលគាត់មានគុណភាពបានន័យថាយើងមានតម្រូវការប្រមាណអតិថិជនទៅរកគាត់ពេលណាឬក៏ចំនួននៃទឹកប្រាក់ធំប៉ុណ្ណាក៏យើងអាចផ្ដល់ឲ្យគាត់បានដែរចាមកដល់ពេលនេះគឺវិញបានផ្ដល់ការងារឲ្យបុគ្គលិកជាច្រើនអ្នកហើយជាពិសេសនោះក៏វិញបានផ្ដល់ឲ្យប្រជាជនទូទាំងប្រទេសដែលអាចរកកម្រៃបានតាមរយៈការបើកភ្នាក់ងារវិញហើយរកចំណូលពីការប្រើប្រាស់សេវាវិញតាមទូរស័ព្ទដៃហ្នឹងដែលគាត់អាចរកកម្រៃជួយដល់ជីវភាពរបស់គាត់ប្រចាំថ្ងៃដែលជាង5,000កន្លែងទូទាំងប្រទេសចាជាចុងក្រោយនេះខ្ញុំសូមផ្ដាំទៅដោយសារតែវាជាឱកាស Career Fair ខ្ញុំចង់ផ្ដាំដល់យុវជនយុវតីទាំងអស់ដែលគាត់មានបំណងចង់មកដាក់ពាក្យការងារឲ្យរកបានន័យថាសម្លឹងរកក្រុមហ៊ុនណាដែលអាចផ្ដល់ឲ្យនៅ benefit ផ្ដល់ឲ្យនៅក្នុងចិត្តដែលយើងគិតថាចង់បានអាចមករកធនាគារឯកទេសវិញបានដែលមាន booth នៅក្នុងអគារកោះពេជ្រនេះនៅ booth លេខ67 បាននាងខ្ញុំនឹងពួកខ្ញុំនឹងក្រុមការងារនឹងអាចផ្ដល់ឲ្យនៅចំណុចសំខាន់មួយចំនួននិងចម្ងល់ទៅជូនពួកគាត់ទាំងអស់គ្នាចាអរគុណ
បាទយើងងាកបញ្ចាប់អារម្មណ៍